សង្ខេបព្រឹត្តិការណ៍សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនរួមទាំងដំណឹងអន្តរជាតិដទៃទៀតគិតត្រឹមព្រឹកថ្ងៃច័ន្ទទី11ខែមេសាឆ្នាំ2022ប្រែសម្រួលសង្ខេបដោយលោកប្រាក់សំភ័ស្និងដកស្រង់ចេញពីប្រភព BBC CNA Reuters រួមទាំងប្រភពដទៃទៀតទីប្រឹក្សារបស់ប្រធានាធិបតីអ៊ុយក្រែនលោកមីខាឡូដូឡូលីយ៉ាបានថ្លែងប្រាប់ទូរទស្សន៍ជាតិរបស់ខ្លួនថាអ៊ុយក្រែនបានត្រៀមខ្លួនរៀបរាល់អស់ហើយសម្រាប់សមរភូមិប្រយុទ្ធទ្រង់ទ្រាយប្រឆាំងនឹងរុស្ស៊ីទីប្រឹក្សាដដែលរូបនេះបានគូបញ្ជាក់ទៀតថាប្រទេសអ៊ុយក្រែនត្រូវតែវាយបកត្រឡប់ទៅលើកងយោធារុស្ស៊ីវិញដើម្បីបង្កើនប្រសិទ្ធភាពការចរចានៅមុនពេលមានជំនួបកម្រិតមេដឹកនាំកំពូលនោះដោយឡែកលោកស្រីរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពរបស់ប្រទេសអ៊ុយក្រែនបាននិយាយថាសាកសពមនុស្សច្រើនជាង 1,200 នាក់ត្រូវបានគេរកឃើញនៅជុំវិញតំបន់បរិវេណរដ្ឋធានីគៀវក្នុងរយៈពេលចុងក្រោយនេះលោកស្រីរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពអ៊ុយក្រែនអ៊ីរីណាវេនិនឌិកតូវ៉ារូបនេះបានគូបញ្ជាក់ថាកងយោធារុស្ស៊ីសម្លាប់ជនស៊ីវិលអ៊ុយក្រែនជារៀងរាល់ថ្ងៃប៉ុន្តែភាគខាងរុស្ស៊ីឯណោះវិញតែងតែបដិសេធថាមិនមានតម្រង់គោលដៅទៅលើពលរដ្ឋស៊ីវិលនោះទេរហូតមកទល់នឹងព្រឹកថ្ងៃច័ន្ទនេះតាមសេចក្តីរាយការណ៍បានបញ្ជាក់ថាការវាយប្រហារនៅតែបន្តកើតមានឡើងនៅតំបន់ភាគខាងកើតនិងភាគខាងត្បូងប្រទេសអ៊ុយក្រែនចៅហ្វាយក្រុមថ្នាក់តំបន់លោកឌីប្រូបាននិយាយថាអាកាសយានដ្ឋានថ្នាក់តំបន់បានរងការខូចខាតស្ទើរតែទាំងស្រុងដោយសារតែការទម្លាក់គ្រាប់បែកពីសំណាក់កងយោធារុស្ស៊ីស្ថិតនៅក្នុងបរិការនេះដែរសម្ដេចសង្ឃកាតូលិកប៉ាហ្វ្រង់ស៊ីសទ្រង់បានធ្វើការអំពាវនាវសូមឲ្យមានបទឈប់បាញ់គ្នានៅក្នុងឱកាសនៃបុណ្យព្រះគ្រីស្ទរស់ឡើងវិញក្នុងគោលដៅដើម្បីជំរុញឲ្យមានសន្តិភាពខណៈដែលទ្រង់មានព្រះបន្ទូលបែបនេះនៅក្នុងពិធីជប់ជុំជាលក្ខណៈបើកចំហមួយជាមួយនឹងគ្រឹះសាសនិកនៅឯទីលានសង់ពីទើសបឺកលោកប្រធានាធិបតីអ៊ុយក្រែនសេលិនស្គីបានសរសេរនៅលើបណ្ដាញសង្គមរបស់លោកថារុស្ស៊ីខ្លាចមិនហ៊ានសារភាពចំពោះកំហុសដ៏កំសាន្តដែលដំណឹងនៅក្នុងតំបន់និងក្រៅតំបន់ឯណូវិញលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានអ៊ីមរ៉ាន់ខាន់ត្រូវបានបណ្ដឹងចេញពីតំណែងហើយបន្ទាប់ពីសភាជាតិបានបោះឆ្នោតសម្ដែងការមិនទុកចិត្តលើភាពជាអ្នកដឹកនាំរបស់លោកនោះចំណែកបញ្ហាកូវីដនៅក្នុងទីក្រុងសៀងហៃឯណូវិញនៅតែបន្តកើនឡើងជាលំដាប់ដែលតាមសេចក្តីរាយការណ៍កាលពីថ្ងៃម្សិលមិញបញ្ជាក់ថាករណីថ្មីត្រូវបានគេរកឃើញរហូតដល់ទៅ 25,000 ករណីក្នុងមួយថ្ងៃខណៈដែលតម្រូវការស្បៀងអាហារសម្រាប់ពលរដ្ឋនៅក្នុងតំបន់បាត់ខ្ទប់មានការខ្វះខាតខ្លាំងដោយសារតែគោលនយោបាយគ្មានជំងឺ COVID-19 របស់ប្រទេសចិនបានធ្វើឲ្យទីក្រុងដែលមានពលរដ្ឋរស់នៅច្រើនរហូតដល់ទៅ26លាននាក់ស្ថិតនៅក្នុងសភាពស្ងាត់ជ្រងំក្នុងវិធានការបិទគប់នេះពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់អាមេរិកនិងចិនឯនោះវិញម្ដងក្រសួងការបរទេសចិនបានសម្ដែងនូវភាពទោមនស់ខ្លាំងទៅនឹងសហរដ្ឋអាមេរិកកាលពីចុងសប្តាហ៍កន្លងទៅបន្ទាប់ពីសហរដ្ឋអាមេរិកបានលើកឡើងនូវក្តីកង្វល់មួយជុំវិញវិធានការតឹងរ៉ឹងក្នុងការទប់ស្កាត់ពីវីរុស COVID-19 នោះដោយឡែកនៅឯប្រទេសស្រីលង្កាវិញក្រុមវិចារបណ្ឌិតទាំងឡាយបានប្រមាណថាថ្នាំសង្កូវនៅក្នុងប្រទេសនេះកាន់តែខោចទៅហើយដោយសារតែរងផលប៉ះពាល់ចេញពីវិបត្តិសេដ្ឋកិច្ចនៅក្នុងប្រទេសតាមសេចក្តីរាយការណ៍បានឯដឹងថាក្នុងរយៈពេលប្រមាណសប្តាហ៍នេះប្រជាពលរដ្ឋស្រីលង្កាគ្មានអគ្គិសនីប្រើប្រាស់ខ្វះខាតស្បៀងអាហារប្រេងឥន្ធនៈនិងថ្នាំពេទ្យខ្លាំងដែលនេះជាភាពសោកសៅថ្មីមួយបន្ថែមទៀតមកលើប្រទេសដែនកោះមួយនេះចាប់តាំងពីទទួលបានឯករាជ្យភាពពីប្រទេសអង់គ្លេសកាលពីឆ្នាំ1948នោះមកងាកមកមើលកម្ពុជាណែវិញមន្ត្រីគយរបស់ព្រះរាជាណាចក្រកម្ពុជាសង្គ្រោះជនជាតិម៉ាឡេស៊ីចំនួន16នាក់បន្ទាប់ពីជនជាតិម៉ាឡេស៊ីទាំងនោះត្រូវបានគេបោកប្រាស់ថាមានការងារធ្វើទទួលបានប្រាក់កម្រៃច្រើននៅក្នុងចំណោមជនជាតិម៉ាឡេស៊ីទាំង16នាក់នោះមានអាយុចន្លោះចាប់ពី19ឆ្នាំដល់43ឆ្នាំដែលចុងក្រោយងាកទៅមើលតម្លៃប្រេងឥន្ធនៈនៅក្នុងតំបន់អាស៊ីនេះវិញម្ដងហាក់មានការថយចុះខ្លះ
បន្ទាប់ពីអ្នកប្រើប្រាស់ប្រេងឥន្ធនៈច្រើនរបស់ពិភពលោកបានប្រកាសលើផែនការបញ្ចេញប្រេងឆៅពីឃ្លាំងស្តុកបម្រុងរបស់ខ្លួនដើម្បីសង្គ្រោះក្នុងស្ថានភាពដ៏លំបាកនេះរួចមកខណៈដែលប្រទេសចិននៅមិនទាន់បានបញ្ចេញប្រេងឥន្ធនៈស្តុកបម្រុងរបស់ខ្លួននៅឡើយទេ។